បាទសូមគោរពនឹងជំរាបសួរទៅដល់អស់លោកលោកស្រីនាងកញ្ញាប្រិមិត្តទស្សនិកជនមហាជនទាំងអស់ជាទីគោរពនឹងជាទីរាប់អានបាទថ្ងៃនេះដែរខ្ញុំបាទសូមធ្វើការជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាមកតាណានស្ដាប់នៅជោគជតាហរសាចំពោះឆ្នាំទាំង12នៅវេលាថ្ងៃអង្គារទី27ខែកុម្ភៈឆ្នាំ2018ថាតើនៅវេលាថ្ងៃនេះរាសីរបស់ពុកម៉ែបងប្អូនមានការប្រែប្រួលទៅជាយ៉ាងណាខ្លះដូច្នេះសូមធ្វើការតាមដានស្ដាប់ជាមួយខ្ញុំបាទទាំងអស់គ្នាតែម្ដងបាទមុននឹងស្ដាប់នៅហោរាសាស្ត្រនេះសូមពុកម៉ែបងប្អូនខមមិននៅខាងក្រោមវីដេអូសាធុសាធុដើម្បីទទួលបានពរជ័យសំណាងល្អទាំងអស់គ្នានៅក្នុងថ្ងៃអង្គារនេះនិងចុចប៊ូតុង Subscribe នៅខាងក្រោមវីដេអូនេះដើម្បីទទួលបានវីដេអូថ្មីថ្មីអំពីហោរាសាស្ត្រជារៀងរាល់ថ្ងៃផងដែរបាទកុំភ្លេចសូមរីករាយជាមួយខ្ញុំបាទដូចតទៅពូឆ្នាំជូដេសីថ្ងៃនេះសរុបចុះនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរដែរទេហើយដូច្នេះហើយទោះបីធ្វើអ្វីក៏ដោយក៏បីប្រយ័ត្នប្រយែងទៅពុំមានបញ្ហាចោលឡើយចំពោះលោកអ្នកបកមកកបរកស៊ីជួយដូរថ្ងៃនេះដែរមិនថាការជួយដូរទីជាទីឆ្ងាយឡើយតែតែអាចហុចផ្លែផ្កាមកវិញក្រាន់យទីកក់ក្ដៅតែយ៉ាងណាចូលប្រយ័ត្នក្រុមមនុស្សបាមិតមកកចំនួនណាមួយកាលឡើងការធ្វើដំណើរទីជាទីឆ្ងាយជួបបញ្ហាប្រទាំងប្រទើសច្រើនក៏បីប្រយ័ត្នប្រយែងរីបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿលឿនតែទួយទៅការថយក្រោយនោះក៏មានច្រើនជាងនេះផងដែរបានបន្តមកទៀតចូលមកដល់អលលនេះដែលកើតនៅឆ្នាំឆ្លូវរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះមានជោគជ័យតែរាសីហើយធ្វើអ្វីក៏ដោយតែតែមានការរីលឿនលាស់និងមានជោគជ័យគួរសមផងសម្រាប់លោកនេះបកបក្របរកស៊ីជិញនោះវិញមានការបច្ចេកនេះច្រើននិងពិសេសមានការផ្ទាំផ្ទើជាមួយនេះដែលមានមុខរបរដូចគ្នាហើយដូច្នេះហើយក៏បីមានការបើកចិត្តឲ្យទូលាយបន្តិចទើបមានរឿងរ៉ាវចម្រុងចម្រាស់កើតមានឡើងការធ្វើដំណើរទីជិតទីឆ្ងាយជួបតែសេចក្តីសុខសេភសាននៅពេលទៅនឹងត្រឡប់វិញរីបញ្ហាសេចក្តីស្នេហ៍កំឡោះក្រមុំមានការជឿលឿនទៅមុខនិងផ្អែមល្ហែមចំពោះគ្នាប្រប្រីមកចំពោះឆ្នាំខែរិស័យរបស់លោកអ្នកនៅវេលាថ្ងៃនេះស្រុតចុះនៅក្នុងថ្ងៃនេះទីសាដួងរិស័យស្រុតចុះដូច្នេះហើយធ្វើឲ្យក្រោយតែតែមានការប្រយ័ត្នប្រយែងបន្តិចទៅបញ្ហាអាក្រក់មិនអាចចូលមកដល់សម្រាប់លោកអ្នកបកមុខរបររកស៊ីថ្ងៃនេះទីសាយីអូនកំពុងដាក់ស្រាប់លោះហើយធ្វើឲ្យមានក្រុមនោះតាមឈ្នីនឹងព្យាបាលយីយីច្រើនដូច្នេះត្រូវរិស័យភាសាស្ងាត់ទៅជាផុតអំពីចំនួនវិវាទទាំងពួងទៅរួចរាយសម្ព័ន្ធសេចក្តីស្នេហាកំឡោះក្រមុំពុំមកម៉ែក្តីមានការគិតគូរផ្លូវអាក្រក់ចំពោះគ្នាច្រើនធ្វើឲ្យរកម្មរកោមិនសូវស្រួលចិត្តនោះឡើយមកចំពោះឆ្នាំថោះរិស័យថ្ងៃនេះឡើងពស់ត្រដែតនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ទំនាក់ទំនងការងារឬរៀបចំពិធីអ្វីមួយផងជាពលរដ្ឋនៃបកមើលកបរកស៊ីជិញដូរវិញមកចង់បើកហាងថ្មីឬផ្លាស់ប្ដូរមុខរបរថ្មីជាឱកាសប្រពៃមួយដែរព្រោះអាចមានការជឿលឿនក្រន់គួរសមផងការធ្វើដំណើរទីជិតទីឆ្ងាយជួបភាពសុខដុមនៅពេលទៅនឹងត្រឡប់មកវិញរីបញ្ហាស្នេហ៍ប្រុសស្រីកំឡោះក្រមុំមានភាពបែបបន្ថែមចំពោះគ្នាប្រប្រីមកចំពោះឆ្នាំរោងរស័យថ្ងៃនេះឡើងពស់ត្រដែតនៅថ្ងៃនេះមានជោគជ័យតែរស័យល្អហើយធ្វើអ្វីក៏ដោយតែតែមានការរីលឹងលាស់និងមានជោគជ័យគួរសមផងសម្រាប់លោកនាងបកមុខរបររកស៊ីជិញដូរមានការបច្ចេកគ្នាច្រើននិងពិសេសមានការប្រទៀងទើបជាមួយនេះដែរមានមុខរបរដូចគ្នាហើយដូច្នេះហើយក៏បីមានការបើកចិត្តទូលាយបន្តិចទើបមានរឿងរ៉ាវចម្រុងចម្រាស់កើតមានឡើងការធ្វើដំណើរទីជិតទីឆ្ងាយជួបភាពសុខដុមនៅពេលទៅនឹងត្រឡប់វិញរីឯស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមល្អចំពោះគ្នាប្រប្រី
បាទបន្តមកទៀតចូលមកដល់ឆ្នាំម្សាញរិស័យថ្ងៃនេះឡើងពោះរដែតនៅថ្ងៃនេះការបង្កប់ការងារមានការជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាជារឿងការងារប្រកាសឬរឿងតបខ្លួននោះឡើយសម្រាប់លោកអ្នកបង្កប់មករបររកស៊ីចិញ្ចោមានភាពរលូនល្អទៅមុខនឹងការរកប្រាក់កម្រៃទៀតសោតក៏គ្រាន់បើជាមួយផងការធ្វើដំណើរទៅជាទីឆ្ងាយជួបភាពសុខដុមនឹងពេលទៅនឹងក្លំវិញឬបញ្ហាស្នេហាកំឡោះក្រមុំឬពោះម៉ែម៉ាយក្តីជួបឬការយល់ខុសនឹងភាពបច្ចេកចិនចូលលុកលុយច្រើនដូច្នេះត្រូវកាត់បន្ថយការបង្កជំនួសវាចេញពីខ្លួនខ្លះទៅប្រសើរបាទចំពោះឆ្នាំមីរិស័យថ្ងៃនេះលោជាភ្ជុំនៅថ្ងៃនេះលោកអ្នកអាចទទួលរងនៅផលប៉ះទង្គិចនឹងមានរឿងរ៉ាវយាយីមួយចំនួនត្រូវឆ្លងកាត់ដូច្នេះហើយទោះបីធ្វើអ្វីក៏ដោយតែងតែមានការអត់ធ្មត់បន្តិចទើបមានបញ្ហាមិនល្អណាមួយឈានចូលមកដល់សម្រាប់លោកអ្នកបង្កមុខរបររកស៊ីទោះបីលោកអ្នកចង់ចេញធ្វើចំនួនជួញដូរទីចិត្តទីឆ្ងាយមិនតោះខុសអ្វីទេព្រោះថាផ្លែផ្កាដែលទទួលបានមកវិញមានការរីលូតលាស់ជាសន្សំសន្សំក្រមមកពេញកំពុងដែរការធ្វើដំណើរសន្ទុះរីឯបញ្ហាសក្តីស្នេហាកំឡោះក្រមុំគំនារហើពីវាពីការឬប្រព្រឹត្តអំពើស្នេហាផ្លើនផ្លើនប្រយ័ត្នជួបរឿងសយកើតជារឿងធំគ្មាននរណាជួយស្រោចស្រង់ទៅរួយមកបន្តមកទៀតជួបមនោលអស់លោកអ្នកដែលកើតនៅឆ្នាំមមែរសីថ្ងៃនេះឡើងពោះត្រដែតនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយកំរងចាំយូរវាព្រោះថាផលលយជាផ្លែផ្កាតែតែហើយមកវិញជានិច្ចសម្រាប់លោកអ្នកបកមុខរបររកស៊ីជិញដូរវិញនៃសារដួងរសីងើបឡើងពោះដូចនេះហើយទៅបីលោកអ្នកធ្វើអ្វីក៏ដោយមិនថាទីចិត្តទីឆ្ងាយនោះតែតែទទួលបានលុយកាក់ត្រឡប់មកផ្ទះវិញផងដែររីបញ្ហាសុខភាពស្នាកំឡោះក្រមុំមានភាពស្មុគស្មាញក្តីបើលោកអ្នកធ្វើការដោះស្រាយនោះតែតែដំណោះស្រាយបញ្ហាយ៉ាងរលូនទៅមុខជានិច្ចបាទបន្តមកទៀតចូលមកដល់លោកអ្នកដែលកើនៅឆ្នាំវរសីថ្ងៃនេះគឺលជាមជុំនៅក្នុងថ្ងៃនេះការងារប្រកបដោយឃើញថាមានការជឿលឿនទៅមុខយឺតហើយពិសេសងាយកើតបញ្ហាប្រទៀងប្រទើជាមួយអ្នកនតីថែមទៀតចំពោះបើលោកអ្នកបង្កមុខរបររកស៊ីជំនួសវិញលោកអ្នកត្រូវចេះសន្សំទ្រព្យរត់ឡើយឡើងទៅកុំខំទៅប្រមូលទ្រព្យធំព្រោះថ្ងៃនេះសម្បូរទៅដោយទ្រព្យរត់ឡើយតែប៉ុណ្ណោះការធ្វើដំណើរទីចិត្តទីឆ្ងាយគង់គប់បីសាវគប់លំអាញ់ស្រីស្រាព្រោះនាំនៅភាពទុកសោកមកវិញរីឯបញ្ហាគូក្រងបើវួនគូស្នេហ៍កំឡោះក្រមុំមានដំណើរការថយក្រោយនិងប្រឆាំងគ្នាច្រើនផងដែរបាទចំពោះឆ្នាំរការីស័យថ្ងៃនេះស្រុតចុះនៅថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់លោកអ្នកប្រកបកិច្ចការងារណាដែលសំខាន់ពេកឡើយពីព្រោះថាផលអាក្រក់នោះងាយឃើញកើតឡើងចំពោះមុខផងសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជីងតូទីជាទីឆ្ងាយមិនថាផ្លូវគប់ក្តីផ្លោកាសក្តីទូជំនោមិនច្រើនតែក៏ពិតមែនក៏មានភាពសុខដុមល្អដែរការធ្វើដំណើរទីចិត្តទីឆ្ងាយពេលទៅមានសុខភាពគួរសមនៅពេលត្រឡប់មកវិញក៏បីបន្ថែមការប្រុងប្រយ័ត្នបន្តិចទៅប្រសើររីបញ្ហាស្នាកំឡោះក្រមុំជួនត្រូវរកគ្នាជន្ការរកម្មចិត្តមិនសូវទៀងទាត់នោះឡើយបាទចំពោះឆ្នាំចររិស័យថ្ងៃនេះឡើងគួរត្រដែតនៅថ្ងៃនេះលោកនាងមានការចាត់ចែងកិច្ចការងារចាស់ឬកិច្ចការងារដែលសេសសល់ពីមុនមកតែតែមានការរីលូតលាស់និងមានការរារួលនៅពេលក្រោយប៉ុន្តែនៅថ្ងៃនេះរិស័យឡើងគួរដូច្នេះហើយលោកនាងធ្វើអ្វីមួយគឺតែតែដំណើរការទៅមុខទាំងអស់ការរកស៊ីជួញដូរក្នុងថ្ងៃនេះមិនថាទីចិត្តទីឆ្ងាយឡើយតែតែទទួលបានប្រាក់កម្រៃគ្រាន់ជាទីពេញចិត្តប៉ុន្តែលោកអ្នកធ្វើដំណើរតែនឹងជួបតែសេចក្តីសុខសេពសានដូចសំមួយដងរីបញ្ហាស្នាប្រុសស្រីកំឡោះក្រមុំមានភាពយកចិត្តទុកដាក់នឹងប៉ែមផ្លែមជាពួកគ្នាប្របី
បាទចំពោះឆ្នាំកុលសេថ្ងៃនេះល្អជាងខ្ញុំនៅថ្ងៃនេះយូនរបស់លោកនេះមិនក៏ប្រសើរទេចូលវិរអារម្មណ៍មួយមកក្រោមក្រហាយមិនដឹងមុខមិនដឹងក្រោយនាំកោតជារឿងតូចខ្លាំងដូចជារឿងធំណាមួយគេចោមរោគសពបង្កជាទុក្ខលកៈរោគនឹកស្មានមិនដល់ក្រៅពីនេះបើការបកកាងារតែតែមានការជួបរឿងចំនួនកាលឡើងដូច្នេះហើយគប្បីប្រយ័ត្នប្រយែងហើយបើជាធ្វើកោតធ្វើថ្លង់ខ្លះទៅវាការប្រសើរបំផុតចំពោះលោកនេះបកមុខរបររកស៊ីជីនដូទីជាទីឆ្ងាយលៀបទុយធំច្រើនមកហួសហើយពិសេសជួបគ្រោះចាញ់មកគេតែម្ដងរីឯសេចក្តីស្នេហ៍ប្រុសស្រីមានការបច្ចេកវិទ្យានៅមើលផ្លូវអក្រក់ចំពោះគ្នាច្រើនផងដែរបាទអូខេអរគុណដល់ប្រិមិត្តបងប្អូនទស្សនិកជនមហាជនទាំងអស់ជាទីគោរពបាទជាងជាបានសូមអានបញ្ចប់ហើយនៅហោរាសាស្ត្រនេះអញ្ចឹងសូមជោគជ័យទទួលបានលាភសំណាងល្អទាំងអស់គ្នាទៅណានៅថ្ងៃច័ន្ទនេះបាទយើងសូមសំណាងល្អទាំងអស់គ្នាកុំភ្លេចសូមแชร์ម្នាក់មួយម្នាក់មួយផងទៅតាម Facebook ទៀតណាដើម្បីចែកចាយទៅនឹងប្រិមិត្តផ្សេងៗឲ្យបានទាំងអស់គ្នាផងបាទជាងខ្ញុំសូមអរគុណសូមគោរពលាបាទអូខេអរគុណទៅដល់ប្រិមិត្តពុកម៉ែបងប្អូនទស្សនិកជនដែលបានតាមដានស្ដាប់នៅហោរាសាស្ត្រឆ្នាំទី12នៅវេលាថ្ងៃអង្គារទី27ខែកុម្ភៈឆ្នាំ2018ដូច្នេះសូមជូនពរពុកម៉ែបងប្អូនទទួលបានជោគជ័យសំណាងល្អរកស៊ីមានបាននិងសុខសុវត្ថិភាពក្នុងការធ្វើដំណើរទៅណាមកណាក្តីជួបតែសំណាងល្អទាំងអស់គ្នាផងដែរដូច្នេះខ្ញុំបាទសូមបញ្ចប់ត្រឹមនឹងចុះខ្ញុំបាទសូមអរគុណសូមគោរពលា